ព្រះអង្គតាមទីរៀបពិធីសាសនាសូមក្រាបថ្វាយបង្គំព្រះធេរានុទិរៈគ្រប់ប្រ আ ងជាទីសក្ការៈសូមគោរពបងប្អូនជនរួមជាតិខ្មែរជាទីស្នេហាក្នុងឱកាស ឆ្នាំថ្មីប្រពៃនីជាតិខ្មែរឆ្នាំរកាណបស័កពុទ្ធសករាជ2561នេះក្នុងនាមគណៈបកសង្គរជាតិនិងក្នុងនាមខ្ញុំប្រកាសនាខ្ញុំបាទកឹមសុខាប្រធានគណៈបកសង្គរជាតិសូមឧទ្ទិសបួងសួងដល់គុណបំពេញរតនត្រ័យកែវទាំង៣បារមីវត្ថុស័ក្តិសិទ្ធក្នុងលោកវិញ្ញាណខណ្ឌបព្វៈបរោះខ្មែរ ជាពិសេសព្រះបារមីទេវតាឆ្នាំថ្មីប្រនាមកេមិរាเทวีសូមប្រសពព្រំសពសាទូកាពបវសុស Дей សេរីមង្គលវិបុលរស្គមហាប្រសារប្រកេននិងជូនចំពោះបងប្អូនជនរមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសឋានៈដឹកនាំសមាជិកសមាជិកាគណៈបកសង្គ្រូចិតឋានៈដឹកនាំ ស្ថាប័នជាតិនានាមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងឱកាសនេះដែរខ្ញុំប្រកាសខ្ញុំបាទក៏សូមបួងសួងសូមឲ្យមនុស្សលោកក្នុងភពផែនដីទាំងអស់សូមទទួលបាននៅសន្តិភាពជៀសវាងឲ្យផុតពីសង្គ្រាមបង្ហោឈាមនិងការរំលោភបំពានលើសិទ្ធិសេរីភាពគ្នាទៅវិញទៅមក ថាត់ក្នុងឱកាសដ៏មហោឡារឹកអធិកតោំឆ្លងឆ្នាំចាស់ផ្លាស់ប្តូរចូលឆ្នាំថ្មីនេះខ្ញុំបកណ្ណាខ្ញុំបាទយល់ឃើញថាប្រជាប្រដ្ឋខ្មែរភៀកចរើនចង់ឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានដូច្នេះខ្ញុំសូមអំពាវនាវដល់អ្នកដឹកនាំនិងអ្នកនយោបាយខ្មែរទាំងអស់ទូបីជាមាននិន្នាការនយោបាយខុសគ្នាក៏ដោយ សូមប្រកួតគ្នាក្នុងការបោះឆ្នោតនាពេលខាងមុខនេះផ្ដោតឬគោលនយោបាយរៀងរៀងខ្លួនដោយសន្តិវិធីដើម្បីកសាងអនាគតកាលមួយដល់ប្រសារសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋខ្មែរយើងអនាគតកាលគឺជាការទទួលខុសត្រូវរបស់អ្នកដឹកនាំក៏ដូចជាអ្នកនយោបាយនានាជាទីបញ្ចប់នេះខ្ញុំប្រកាសខ្ញុំបាទ សោមប um, ្រកេនពនិងសោមជូនពដល់ជនរមជាតិខ្មែរទាំងអស់សូមទទួលបាននៅប្រពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយសូមបងប្អូនជនរមជាតិទទួលនូវការគោរពស្រឡាញ់ដល់ស្មោះអំពីខ្ញុំសួស្តីឆ្នាំថ្មីប្រពៃនីជាតិខ្មែរឆ្នាំរកាណបស ពុទ្ធសករាជ2561សូមអរប្រគុណនិងសូមអរគុណ